ោះប្រុសស្រីទាំងឡាយមានញាតិញោមពុទ្ធបរិស័ទចំណុះជើងវត្តបាទំរីញាតិញោមពុទ្ធបរិស័ទជើញមកពីទីកន្លែងផ្សេងផ្សេងជាច្រើនហើយនឹងខ្ញុំបកណាអាត្មាភាពពិខមហាញោទេពមនីព្រមទាំងញាតិញោមសាធុសប្បុរសប្រុសស្រីនៃសហរដ្ឋអាមេរិកនិងញាតិញោមនៅប្រទេសបារាំងជាដើមបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆានបដូចផ្ដើមធ្វើពិធីបុណ្យកឋិនទានសាមគ្គី1តាមបីដង្ហែដង្ហោមតាមតាមរុក្ខវិធ័យមកកាន់វត្តបាទំរីវេប្រគេនចំពោះព្រះភិក្ខុសង្ឃដែលបានគង់ចាំព្រះវស្សាអស់រយៈពេល3ខែក្នុងអារាមដ្ឋាននៃពុទ្ធសីមាវត្តបាទំរីស្ថិតនៅភូមិក្បាលដំរីឃុំតង្រលើស្រុកជីក្រែងខេត្តសៀមរាបអាស្រ័យហេតុនេះក្នុងវេលាព្រឹកនេះញាតិញោមសាធុសប្បុរសប្រុសស្រីទាំងឡាយបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានទាំងអស់បានដង្ហែដង្ហោមតាមដងរុក្ខវិធ័យនិងតាមខឿនព្រះវិហារមានភាពឧឡារិកអធិកធមហើយទឹកចិត្តរបស់ញាតិញោមសាធុសប្បុរសប្រុសស្រីទាំងឡាយមានចិត្តសប្បាយរីករាយក្នុងកិរិយាបំពេញនូវគុណកតញ្ញូសាមគ្គីនេះអាស្រ័យហេតុយ៉ាងដូច្នេះហើយសូមមហាកុសលទាំងឡាយដែលកើតឡើងអំពីទឹកចិត្តសទ្ធាជ្រះថ្លាដល់ល្អបរិសុទ្ធរបស់ញាតិញោមសាធុសប្បុរសប្រុសស្រីទាំងឡាយនេះសូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងឡាយបានបុណ្យបានកុសលបានអានិសង្ឃស្មើស្មើគ្នាសូមអនុមោទនាសូមអនុមោទនាអានិសង្ឃកថានទានលោកអើយសក្កតោទេវតាគេយោបពតោទេវបុត្រទេវតិតាដែលតត្តសាតាំងតាំងពីពុពផែនដែនប្រតិពីគិរីបរពតសមុទ្រខណ្ឌអៃដោមហេមវ័នយន្តព្រះអមពៀនជាឋានព្រះសីតាបោះដោយជ្រោះគុកគូហៀមណ្ឌលប្រសាទឋានមានទោះទៅឆ្ងាយចិត្តបោះពុទ្ធទេវតាទាំង10000លោកធាតុមានអារាមទេវតាអាកាសទេវតារុក្ខទេវតាទេវតាដែលតែរសានៅវត្តបាទំរីម្ចាស់ទឹកម្ចាស់ដីសូមជួយអភិបាលគុំក្រងថែរសាយិតញោមពុទ្ធបរិស័ទគ្រប់គ្រប់ប្រាណសូមឲ្យបានសំប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនពរពូនបកាអាយុវណ្ណៈសកពលៈសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពលគឺព្រះនិព្វានញោមញាតពុទ្ធបរិស័ទតាំងចិត្តប្រាថ្នាពរណាសម្បត្តិណាសូមឲ្យបានសម្រេចសូមឲ្យបានអានិសង្ឃស្មើស្មើគ្នាសូមញាតញោមបានរួចចាក់ទុកគ្រប់គ្រប់គ្នាបានសម្រេចនៅមគ្គ4ផល4និព្វាន1ក្នុងអវសានជាតិសំបីអកាលឡាយសូមអនុមោទនាសូមអនុមោទនាសូមជូនបន់ជូនកសលផលដែលកើតឡើងអំពីអានិសង្ឃនៃកតញ្ញទានជូនញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាសូមអនុមោទនា